បាទសួស្តីបងប្អូនអ្នកគ្នាបាទជាពិសេសគឺបងប្អូននៅក្នុងថ្នាក់ទី10 11 12ហើយអ្នកដែលជាចិត្តស្អាតជ្រាវសម្បត្តិគណិតវិទ្យាទាំងអស់គ្នាបាទចិត្តថ្ងៃនេះខ្ញុំចេញវីដេអូថ្មីមួយទៀតដែលស្តីអំពីរឿងបាទថ្មីបាទធៀបទៅខ្ញុំបានលួចចេញលំហាត់មួយទៅហើយបាទប៉ុន្តែខ្ញុំមិនបានប្រាប់រឿងទេឥឡូវខ្ញុំប្រាប់រឿងហើយនឹងឧទាហរណ៍បន្ថែមបាទហើយកន្លងមកក៏សង្កេតឃើញថាសម្រាប់ការបង្រៀនគឺមានការគ្រប់គ្រងតិចប្រហែលជាមកពីលំហាត់នឹងខ្ពស់ហូសសមត្ថភាពបាទអញ្ចឹងចាំមើលខ្ញុំនឹងទៅបន្តមេរៀនថ្នាក់ទី11ចប់សិនបាទប៉ុន្តែខ្ញុំដាក់លំហាត់ទាំងនេះគឺថាសគូទេសម្រាប់បងប្អូនដែលគាត់រៀនចប់ទី12អ្នកស្រាវជ្រាវត្រៀមប្រឡងគ្រូប្រឡង50%អាចមានណាបាទបាទមិនធ្វើទេហើយខ្ញុំនឹងបន្តការផលិតតទៀតបាទក៏ប៉ុន្តែមុននឹងឈានចូលទៅដល់ការដោះស្រាយលំហាត់នេះខ្ញុំចង់ឲ្យបងប្អូនបាទចូលមកក្នុង YouTube វាពាក្យថា Iman Learning Radio Channel ហើយគឺ Channel ខ្ញុំលើកគេហើយចុចលើពាក្យថា Iman Learning Radio Channel មកចុចលើពាក្យវីដេអូឬក៏ Playlist បាទអញ្ចឹងគឺព្រោះដូច្នេះបងប្អូនមានឱកាសក្នុងការមើលវីដេអូផ្សេងផ្សេងទៀតរបស់ខ្ញុំបាទនៅក្រោយមកគឺខ្ញុំបានអាប់ឡូតជាកីឡានិងរឿងភាគខ្មែរបាទអញ្ចឹងនេះលំហាត់មុនបាទហើយនេះលំហាត់តែខ្ញុំបង្ហាញមិញដោយសារអានេះគឺខ្ញុំដាក់ជាលើកទី1ឥឡូវនេះគឺរៀងហើយនៅលើកទី2និងទី3បាទសម្រាប់បងប្អូននៅគាត់ចង់ដឹងថាក្នុង Channel របស់ខ្ញុំមានវីដេអូអីខ្លះបងអាចចុចមកលើកន្លែង playlist ឬក៏ search នៅកន្លែងនេះក៏បានបាទបងវាពាក្យថា limit ជាខ្មែរជាអង់គ្លេសហើយអង់គ្លេសជាខ្មែរជាអង់គ្លេស sweet អីអីហ្នឹងគឺមានទាំងអស់ណាបាទព្រោះ sweet ដែលបងអាចនិយាយថាសម្រាប់ថ្នាក់ទី11ណាដូចជាខ្ញុំមានសរសេរជាភាសាបារាំងដែរខ្ញុំសាកអ្វីមើលមានចេញទេបាទបាទវាអត់ស្គាល់ទេដោយសារខ្ញុំដាក់តែអង់គ្លេសគឺ sequin បាទអានខ្ញុំប្រសេតែភាសាអង់គ្លេសបាទនេះអញ្ចឹងគឺសម្រាប់បងអាទី10 11បាទបងអាចចូលមើលគ្រប់មេរៀនស្វីតបាទទាំងអស់នេះបាទដើម្បីបង្កើនចំណេះដឹងបងប្អូនបន្ថែមបាទហើយជាស្ដាយដែរដោយសារតែកកកានបានផលិតអាទី10 11ព្រោះឥឡូវនេះសម្រាប់អង្គតិកាលចប់សិនបាទវគ្គវគ្គទៅវាស្រួលបាទហើយចាំខ្ញុំបន្តទៀតក្នុងនេះមានស្វីតមានអីមានលីមីតមានអីស្រេចណាបាទគឺបងប្អូនអាចមើលបានបាទអរគុណច្រើនបាទហើយអ្វីដែលចង់បានពីបងប្អូនទៀតនោះគឺចង់ឲ្យបងប្អូនជួយចុចលើ link នេះបាទខ្ញុំមានដាក់នៅកន្លែង description នៅក្នុងក្រោមវីដេអូនេះសូមបងប្អូនទាំងអស់ដែលចូលមើលជួយចុចលើ link នេះផងបាទបាទអរគុណច្រើនឥឡូវយើងបន្តណាទៅកាន់លំហាត់ទាំងអស់នេះអញ្ចឹងសម្រាប់រឿងប្រភេទនេះគឺអនុវត្តបានចំពោះទីដកកន្លែងនេះក៏បានដែរណាមកថាបូកដកគឺធ្វើដូចតែគ្នាទេវាអាចខុសតែសញ្ញាបាទឥឡូវសម្រាប់ AX ទៅ T យើងបានរៀនរួចហើយឥឡូវដល់ X ក្រេណាយើងមកមើលឧទាហរណ៍កន្លែង X ក្រេអញ្ចឹងសម្រាប់ E ស្មើប្រព័ន្ធនេះនេះបាទបើសិនជាយើងជួបណាលំហាត់ប្រភេទនេះតើយើងគួរដោះស្រាយតាមណាបាទអញ្ចឹងស្តៀងនឹងអាអត់ករេដែរចឹងមកដល់កន្លែងនេះវាអាចមានការតាងច្រើនតង់ណាបាទអញ្ចឹងយើងតាងទៅយើងតាង
x ស្មើជាមួយនឹងr ឬ t បាទអានេះគឺនេះ r ឬ t បងអូនថាមិនបាននឹកឃើញទៅចឹងបាទអានេះគឺខ្ញុំរាវដែរបើសិនជាបងអូនតាំងមកតាំងអ៊ុយឬទេស្មើប៉ុនេះវាទាញចុះទីឡើងវាប្របាអញ្ចឹងដល់ពេលយើងតាំងអញ្ចេះយើងនឹងឃើញកន្លឹះវាដល់ពេលយើងបញ្ចេញអានេះវារើសមកវាស៊ីសងជាមួយនេះណាបាទអញ្ចឹងយើងបានយ៉ាងម៉េចយើងបាននាំឲ្យទេបាទស្មើជាមួយនឹង a លើ x ម្ដងបាទអញ្ចឹងពេលនោះយើង derivative ធិតពិតយើង derivative វាកន្លែងនេះណាយើងចង់រក dx បាទអញ្ចឹងយើងចង់រក dx dx វាស្មើអីវាស្មើជាមួយនឹងដកណា a លើ t ការ៉េបាទអានេះ dt សង្ឃឹមថាបងអូនចេះហើយបាទអនុគមមួយលើ x នៅពេលយើង derivative ទៅនោះបាទអញ្ចឹងយើងបានដល់ប៉ុណ្ណេះបាទសម្រាប់ e យើងដាក់ស្ញាស្មើមកអញ្ចឹងដល់ពេលនោះយើងជំនួសវាមួយមួយណាបាទអញ្ចឹងដល់ពេលយើងជំនួស dx នេះវាស្មើប៉ុណ្ណេះណាយើងយកវាមកជំនួសមួយមួយមកបាទបាទសម្រាប់បងប្អូនដែលបានមើលអាវីដេអូគំរូដែលខ្ញុំដាក់នេះមិញនោះបាទអនុគមនេះនោះបងដឹងណាថាធ្វើយ៉ាងម៉េចបាទបាទឥឡូវយើងតទៀតអញ្ចឹងអានេះវាទៅជាអីនេះវាទៅជា a ការ៉េណាលើ t ការ៉េអាយ៉ាទៅលើ t ការ៉េអារីហើយនៅក្នុងរឹសអានេះវា a ការ៉េលើ t ការ៉េដូចគ្នាខ្ញុំដាក់មួយមួយណាបាទt ការ៉េនេះមកបូកជាមួយនឹង a ការ៉េបាទអញ្ចឹងខ្ញុំដាក់សញ្ញាស្មើបាទអញ្ចឹងដល់ពេលដែលយើងស៊ីសងណាតម្រូវវាមកឥឡូវនេះយើងទុកសិនបាទយើងកុំទាន់ប៉ះពាល់វាសម្រាប់បងប្អូនដែលឆ្លាតយល់លឿនអាចធ្វើតាមទីបងប្អូនទៅបាទកាត់កងយ៉ាងណានោះអញ្ចឹងអានេះនៅពេលយើងតម្រូវវាបែងទេអានេះ t ការ៉េចាញ់មកបាន t គុណអានេះវា1លើ3ណាឥឡូវខ្ញុំដាក់ចេះសិនអានេះទៅជា a ការ៉េខ្ញុំដាក់មួយមួយសិន a ការ៉េអានេះវា t ការ៉េដល់ពេលចាញ់មកបាន t អានេះវា t សេកុន3បាទហើយហើយយើងគិតមកក្នុងនេះអាក្នុងនេះយើងទាញ a ចេញណាទាញ a ការ៉េសំទុះទាញ a ការ៉េចេញតែពេលយើងទាញ a ការ៉េចេញ a ការ៉េចេញមកបាន a ចឹងអានេះ a សេកុន3ណាបាទអញ្ចឹងអានេះវានៅសល់អីវានៅសល់ t ការ៉េបាទបូក1ឬក៏1បូក t ការ៉េណាបាទនេះហើយយើងឥឡូវខ្ញុំសំទោសអានេះណាខ្ញុំសេញ៉ាស្មើទៅទៅបាទយើងស៊ីសងអញ្ចឹងអានេះដល់ពេលបោះទៅលើណាឥឡូវខ្ញុំទាញញ៉ាដកចេញមកក្រៅសិនបាទនៅពេលយើងស៊ីសងអានេះបោះទៅវាសម្រួលអានេះអស់វាសតទេអញ្ចឹងខ្ញុំដាក់ទេសិនឥឡូវយើងគិត a ណាយើងគិត a អានេះគុណមកអានេះសម្រួល a មួយសល់ a ការ៉េបាទអញ្ចឹងខ្ញុំដាក់ចេះសិនណាបាទ a ការ៉េបាទ
រួចហើយអាឌីតេនេះទីណាក់នៅលើចេះទៅឲ្យវាល្អមើលសិនណាបាទរួចអានេះគឺដដែលណាបាទហើយជាចុងក្រោយក៏យើងអាចទាញអានេះចេញមកក្រៅបានដោយសារវាជាជំនុំថេបាទខ្ញុំជំរុញអានេះចេញបាទអញ្ចឹងវាចូលរៀងសាមញ្ញមានន័យថាយ៉ាងមិនអាឌីនេះខ្ញុំដាក់តទៅទៅវាស្មើជាមួយដកមួយលើអាការ៉េបាទអានេះដែលយើងធ្លាប់រៀនកន្លងមកណាវាបានអីវាបានគុណជាមួយនឹងអានេះបូកសេតម្ដងចម្លើយរបស់វាណាបាទអញ្ចឹងបូកសេនេះយើងនឹងជំនួសទៅវិញបាទជំនួសទៅវិញតើឥឡូវតេរបស់យើងស្មើអីណាតេរបស់យើងស្មើអាលើអិចបាទអញ្ចឹងខ្ញុំដាក់សញ្ញានាំឲ្យទៅ P ស្មើណាអានេះគឺខ្ញុំដាក់ដតែលបាទដែលមក T នេះគឺវា A លើ X អញ្ចឹងវាត្រូវជា A ការ៉េណាលើ X ការ៉េបាទបូក1បូក C បាទប៉ុន្តែខ្ញុំសំដាក់សញ្ញាស្មើអានេះរៀងកាត់តិចតើខ្ញុំយកនេះមកដាក់អានេះតម្រូវភាគបែងណាតម្រូវភាគបែងអានេះវាសល់តែ x ទេណាព្រោះវាចេញនោះអញ្ចឹងអានេះតម្រូវភាគបែងទៅគឺនៅក្នុងរឹសណា x ការ៉េណាបូកជាមួយនឹង a ការ៉េហើយបូក c នឹងទៅណាបាទនេះឃើញដូច្នេះឬក៏បងអូនអាចរុញអានេះចេះមកក៏បានណាដាក់ចេះមកអានេះជាលុបចោលទុកសញ្ញាដកចេះក៏បានបាទអត់បញ្ហាបងអូនអាចសាកល្មងដេរវានេះទៅថាឃើញប៉ុណ្នេះអត់ណាបាទប៉ុណ្នេះណាមិនមែនតែទាំងអស់នេះទេបាទចុះអរគុណច្រើននេះគឺជាចម្លើយរបស់លំហាត់យើងនេះឥឡូវយើងមកលេខមើលអក្សរ G ឬក៏អក្សរ J ម្ដងបាទថាតើគន្លឹះវាយ៉ាងណាបាទអានេះគឺវាមិនខុសគ្នាទេដោយសារតែលំនាំវាតែមួយរៀងវាតែមួយគឺយើងគ្រាន់តែធំ degree ទេណាអញ្ចឹងយើងការតាំងដូចគ្នាប៉ុន្តែគាត់ថាការរូបវាអាចច្រើនតង់ជាងនេះណាបាទហ្អាឡូយើងសាកមើលទាំងអស់គ្នាសម្រាប់អានេះយើងតាំងដូចគ្នាគឺ x ស្មើជាមួយនឹង a លើ t ដូចគ្នាយើងខ្ញុំរក derivative ឲ្យសិនទៅបាទ dx វាស្មើជាមួយនឹងដកa លើ t ការ៉េ d d t អយ៉ាហើយដល់តែពេលយើងចង់រកអីដេរវេនេះមិននៅក្រោមទេបាទអស្ចារ្យចេះតើបាទហើយដល់ពេលខ្ញុំចង់រកt t វាស្មើជាមួយនឹង a លើ x បាទបានដល់ប៉ុណ្នេះហើយយើងយកវាមកចំនួនមកអញ្ចឹងយើងដាក់សញ្ញានាំឲ្យក៏បានបាទនាំឲ្យជានេះស្មើណាអានទីក្រាលចាស់មកអានេះខ្ញុំយកអានេះមកដាក់ចេះសិនមកបាទទៅមួយមួយអានេះវា3ណាអញ្ចឹងខ្ញុំដាក់ថា a សេគុណ3លើ t សេគុណ3បាទ
គឺលំនាំស្រដៀងគ្នាដូចគ្នាសម្រាប់អានេះចា៎អានេះយើងដាក់ទៅវាបានដោយសារ x ការ៉េតែ x របស់យើងវាស្មើនឹងប៉ានេះចឹងវាទៅជា a ការ៉េលើ t ការ៉េបាទបូកជាមួយនឹង a ការ៉េបាទចឹងហើយសុំដាក់តចឹងមកដល់កន្លែងនេះគឺយើងដឹងហើយដោយសារនៅពេលយើងតម្រូវភាគបែងបាទអានេះខ្ញុំដាក់វាសិនបាទភាគយកនេះអាចស្រ័យត្រឡប់យ៉ាងវិញអានេះបាទខាវិញមកអឺនេះខ្ញុំដាក់ដដែលសិនបាទនៅពេលយើងតម្រូវភាគបែងអាទេនេះវាចាញ់មកបានចឹងអានេះវាទេសគុណ4ណាខ្ញុំដាក់វាហើយអឺដល់ទៅពេលអានេះមិនទេអាការ៉េទេការ៉េអាទាញអាការ៉េចេញអាការ៉េក្នុងរឹសនេះចេញមកអានមួយអានេះសេគុណ4បាទឯ5នេះទីបញ្ចប់វានៅសល់តែទេការ៉េបាទ1បាទនេះណាបាទអញ្ចឹងយើងក្រឡេកមើលតទៅទៀតមកដល់កន្លែងនេះនៅពេលយើងបោះទៅបាទបោះអានេះទៅវាសល់តេកាឌីនៅខាងលើណាបាទព្រោះយើងដឹងហើយអាគុណចម្រាស់ចែកវិភាគស្អីនោះអញ្ចឹងអានេះវាសល់3អាក្រោមអញ្ចឹងវាសញ្ញាដកខ្ញុំទាញដាក់ចេះមកព្រោះវាដូចតាមមិញទេចានេះវាអាសគុណ3ណាបាទបាទអានេះយើងបានប៉ុណ្្នេះមកបាទអានេះអូអានេះខ្ញុំផ្លេចដេតេណាបាទអឺអានេះគឺយើងធ្លាប់រៀនហើយរៀងប្រភេទនេះវាស្មើអីណាបាទបើសិនជាបងប្អូនណាដែលបានមើលអាពពុះនេះណាពួកនេះនៅពេលដែលយើងនេះពពុះនេះអីនៅពេលដែលយើងគុណបំបត្តិដល់កាលភាគយកទៅគឺវាចូលរៀនដូចនេះហើយបាទអញ្ចឹងអានេះយើងនឹងសរសេរអឺឥឡូវខ្ញុំឧបមាថាខ្ញុំតាងណាថាតាងគឺច្រើនណាស់បាទខ្ញុំតាងកាបាទពីព្រោះឲ្យស្រួលណាកុំឲ្យវាពិបាកញញាយបាទបងមិនតាងបងធ្វើផ្ទាល់ក៏បានអត់បញ្ហាបាទខ្ញុំតាងប៉ុណ្ណេះមករីហើយខ្ញុំសម្រាប់អានេះខ្ញុំយកអឺខ្ញុំសរសេរវាជារៀងឲ្យចូលរៀងសិនណាបាទចូលរៀងដែលយើងធ្លាប់រៀននោះគឺមានន័យថាទេណាមកគុណជាមួយនឹងទេដេទេណាបាទបាទនៅពេលដែលយើងបានដល់ប៉ុណ្នេះហើយបងប្អូនដែលបានមើលវីដេអូមុនមុនហ្នឹងគឺបងប្អូនប្រកាសជានឹកឃើញហើយថាធ្វើយ៉ាងម៉េចណាបាទបាទតែទៀតអញ្ចឹងអាកន្លែងនេះមកដល់កន្លែងនេះសឹងមិនខ្ញុំធ្វើទេខ្ញុំដាក់ចម្លើយកាត់បាទតែខ្ញុំធ្វើឲ្យបងប្អូនតិចទៅបាទចូលមកដល់កន្លែងនេះយើងណាវាស៊ីផុយហើយសម្រាប់អ្នកដែលបានមើលវីដេអូមុននោះបាទអញ្ចឹងយើងតាំងអ៊ុយស្មើជាមួយនឹងតេនាំឲ្យលើអ៊ុយស្មើដេតេណាបាទដេវីស្មើជាមួយនឹងប្រព័ន្ធនេះណាតែអញ្ចឹងនាំឲ្យវេយើងធ្វើអង្គតិក្រាលវាទៅកាលណាតាអង្គតិក្រាលអានេះ
វាប្រកាន់ជាស្មើអានេះហើយណាបាទខ្ញុំដាក់កាត់ទៅបាទវាស្មើប៉ានេះណាអញ្ចឹងនាំឲ្យបាទការរបស់យើងស្មើអីអានេះគឺជាអន្តរការដោយផ្នែកអញ្ចឹងគឺ UV ដល់អន្តរការ VD U ណា VV គឺនេះ T ដល់ណាអន្តរការ VD U អញ្ចឹង V បណ្ណេះ D U D T អញ្ចឹងគឺយើងយកនេះមកដាក់មកសម្រាប់អង្គក្រាលប្រពន្ធនេះយើងធ្លាប់រៀនស្មើអីបាទអញ្ចឹងគឺខ្ញុំដាក់កាត់តម្រងទៅបាទដោយសារយើងធ្លាប់រៀនកន្លងមកហើយអញ្ចឹងអង្គក្រាលនេះវាស្មើជាមួយនឹងខ្ញុំយកនេះដាក់មកបាទដល់ lần ឬក៏គេហៅថាលោករៀននេះពេលនោះទេបូទេក្រេមួយណាណាដូចគេបងប្អូនអាចដាក់ថាបូសេមួយអញ្ចឹងក៏បានហើយបញ្ហាទេបាទអញ្ចឹងអាកន្លែងនេះយើងផ្ដើមចេញពីប៉ុណ្ណេះមកយើងបានប៉ុណ្ណេះយើងតាំងការបាទឥឡូវបងប្អូនអាចយកវាមកដាក់កន្លែងនេះសិនទៅចាំយើងជំនួសបញ្ចូលណាបាទឥឡូវខ្ញុំកុំទាន់គិតសរសេរបងដាក់ក៏បានដែរណាអញ្ចឹងការរបស់យើងស្មើប៉ុណ្នេះបាទប៉ុន្តែការនេះគឺបានមកពី z z នេះបានមកពីការគុណនៅប៉ុណ្នេះអញ្ចឹងអានេះនាំឲ្យបាទឲ្យ z ឬក៏ j នឹងស្មើអានេះស្មើប៉ុណ្ណេះអញ្ចឹងយើងគុណនឹងអានេះចូលនោះបាទដល់ពេលនេះវាឡើងបូកវិញណាបាទវាឡើងបូកប៉ុណ្ណេះមកជាមួយលោករិទ្ធនេះពេលនេះប៉ុណ្ណេះអញ្ចឹងនៅពេលដែលយើងបានប៉ុណ្ណេះហើយយើងចាប់ផ្ដើមជំនួសអញ្ញត្តិ X ចូលបាទអូជាស្រ័យកន្លែងនេះខ្ញុំលេខមកកណាត់ណាបាទដោយសារអង្គតិក្រាលប៉ុណ្នេះគឺវាស្មើបាទវាស្មើនឹងដល់ UV អានេះគឺវាមិនទាន់គុណសញ្ញាចូលទេបាទអញ្ចឹងកុំតាន់ដល់នេះណានេះទុកម្លេះសិនទៅថាខ្ញុំខ្វះចំណុចមួយអញ្ចឹងខ្ញុំដាក់មកក្រោមណាជាស្រ័យសម្រាប់ក្រោយនេះថាខ្វះតិចណាអញ្ចឹងសម្រាប់អង្គតិក្រាលដែលធ្លាប់រៀនណាអញ្ចឹងគឺ T ក្រេឬ X ក្រេនោះបូកជាមួយនឹង A ក្រេឥឡូវខ្ញុំដាក់រូបមន្តទូទៅតើបាទ A ក្រេនេះ DT ឬក៏ DX DA ហ្នឹងគឺវាស្មើជាមួយនឹង T ឬ T ក្រេអាយ៉ា T ក្រេបូក A ក្រេលើ2អានេះណាបាទរួចហើយវាបូកជាមួយនឹងA ក្រេលើ2
ឡូករីតនៃពេលនៃដូចអានឹងអញ្ចឹងដោយសារខ្ញុំផ្លេចមកកំណត់ណាអធិស្ឋានតេកាហេបូកជាមួយនឹងអាការេបាទនេះគឺរូបរាងវាដូចនេះចម្លើយវាក៏ប៉ុន្តែនៅពេលនេះអារបស់យើងនេះយើងគិតតែប៉ុណ្្នេះណាបាទអារបស់យើងឥឡូវខ្ញុំទៅលះនេះសិនបាទទៅក្រោមអារបស់យើងនៅទីនេះគឺវាស្មើបាន1ណាអញ្ចឹងកន្លែងនេះគឺ1លើ2អញ្ចឹងអានេះយើងសេបានថាយ៉ាងម៉េចស្មើមកមកកណាត់នេះយើងបូកធម្មតាទៅបាទអានេះយើងដាក់សញ្ញាដកនៅក្រៅនេះខ្ញុំសេចូលកន្លែងនេះហើយមានថាប្រព័ន្ធនេះបាទខ្ញុំដាក់សញ្ញាដកប៉ុណ្ណេះដកជាមួយនឹងអានេះវា1ណាខ្ញុំកែរូបមន្តគេមកបាទវា1អានេះវាអាការេលើ2អញ្ចឹងវានៅសល់តែចេះទេបាទហើយអានេះគឺធម្មតាបាទអញ្ចឹងមកដល់កន្លែងនេះយើងអាចថាគុណណាគុណអានេះចូលមកនាំអោយណាកាស្មើប្រកាសនេះគឺវាមានអាមេគុណនេះចូលណាអញ្ចឹងខ្ញុំយកអមេគុណម្នាក់មកបាទចេះមកហើយនេះគឺយើងដាក់ជាគ្នាបចិត្តទៅឲ្យល្អមើលតិចបាទនេះយកនេះមកថាចូលមកបាទដូច្នេះឲ្យបូនបូកសេឲ្យក៏បូកទៅបាទសំទួរនេះមិនកាទេគឺ Z បាទចន្លោះនេះបាទប្រការនេះគឺបានតែប្រពន្ធនេះរមកបានតែប្រពន្ធនេះទេដល់តែពេលជីវាមានអមេគុណនេះចូលតែយើងគុណនេះចូលមកអញ្ចឹងអានេះសញ្ញាស្មើនៅពេលយើងគុណចូលអានេះទៅដកនេះបោកអញ្ចឹងយើងដាក់អាណាបោកនៅមុខមកអានេះវាទៅជាសញ្ញាបោកណាបាទសញ្ញាបោកចាំមកហើយយើងដាក់មេគុណកុំច្រឡំគ្នាណាមិញដែលខ្ញុំឧទាហរណ៍នេះគឺឧទាហរណ៍រូបមន្តទូទៅនេះប៉ុន្តែអារបស់យើងនៅកន្លែងនេះណានេះគឺវាស្មើ1ណាកុំច្រឡំណាគឺថាអារនេះស្មើ1ដែរមែនទេណាបាទព្រោះអារនេះគឺអាររូបមន្តទូទៅនៃអង្គរានេះទេណាបាទអញ្ចឹងអានេះគុណមកវាបានតណាអញ្ចឹងខ្ញុំដាក់សញ្ញាដកមកតែនេះវាជាពុភីឯងដែលថាវាមានភាពបែបហ្នឹងបាទមកអានេះវាអាចគុណ3បាទអានេះវាគុណមកវាបានបូកបាទគឺបូកប៉ុណ្ណេះមកប៉ុន្តែវាមានអាចគុណ3បងអូនអាចទាញអាចគុណ3ហ្នឹងចេញក៏បានដែរអត់បញ្ហាទេណាបាទឥឡូវយើងចាប់ផ្ដើមបុកសេយើងចាប់ផ្ដើមជំនួសណាបាទពួកណាទាញអាសគុណ3ជាកតាហ្នឹងក៏បានណាឥឡូវដោយសារណានេះ x របស់យើងស្មើប៉ុណ្នេះហើយ t របស់យើងស្មើប៉ុណ្នេះណាបាទយើង t សមស្មើ a លើ x អញ្ចឹងស្មើយើងចាប់ផ្ដើមជំនួសវាមួយមកអា
សន្ទុះ x ក្រេបាទ1បាទបងអាចស៊ីសងវាឲ្យប្រហែលណាលើ 2r សេគុណ3បាទឥឡូវខ្ញុំស៊ីសងវា1ណាអញ្ចឹងនៅពេលយើងស៊ីសងវា1អាកន្លែងនេះវាចេញមកបានតែ x ទេអញ្ចឹងវា x ក្រេណា x ក្រេគួរនឹងចម្រាស់ណានេះទៅវាសម្រួល r ក្រេនេះ r នេះ r នេះវាស៊ីជាមួយ r នេះវាសល់ r ក្រេណាឥឡូវខ្ញុំដាក់1សិនអរដល់តែពេល x នេះវាចេញមកបាន x គុណ x x ក្រេចានេះវា x ក្រេក្នុងក្រោមណាបាទ x ក្រេនៅខាងក្រោមយើងគុណចម្រាស់វាវា x ក្រេក្នុងក្រោមបាទហ្នឹងហើយក្រេក្នុងក្រោមហើយអានេះអត់មាន r ទេបាទហើយអានេះវាទៅជា x ក្រេបូក r ក្រេណាបាទតែជាដូចនេះ1អឺបងអូនអាចជួយទៀងទាត់មើលថាតើការគណនានេះត្រូវអត់ណាអាចដល់ខុសចេតនាមួយដល់ចេតនាឥឡូវយើងមកមើលអានេះអានេះដូចគ្នាអញ្ចឹង t នេះវាស្មើជាមួយនឹង r លើ x អានេះយើងដាក់ r សេគុណ3នៅក្រោមហើយទៅបាទហើយអានេះវាដូចគ្នាលើនេះណាចាំមែនថាអអតិស្រ័យកន្លែងនេះគឺអឺត្រូវហើយបាទត្រូវហើយដោយសារតែ t សម1លើ r x លើ r លើ x សំទោសអញ្ចឹងអានេះយើងចំនួនទៅគណៈតកាត់ពេកអញ្ចឹងអាចច្រឡំខ្លួនឯងអញ្ចឹងគឺ t ក្រេណាបាទទៀតណា x ក្រេបាទ x ក្រេបូក1បាទនេះអញ្ចឹងនៅពេលដែលយើងស៊ីសងវាទៅនៅពេលយើងស៊ីសងវាទៅអានេះ r នេះវាសល់ r អាលើនេះវាអស់ហើយណាវាថាវាសល់1អានេះវានៅសល់ r ក្រេហើយនេះចេញមកបាន x អញ្ចឹងវា x ក្រេអញ្ចឹងអានេះខ្ញុំដាក់1ទៅបាទ x ក្រេអានេះគឺសន្មតថាអស់1អានេះក៏អស់ដែរអញ្ចឹងអានេះវានៅសល់តែ x ក្រេបូកជាមួយ r ក្រេទេណាបាទនេះបតង់នេះអញ្ចឹងអានេះវាអាចអីស៊ីសងគ្នាបានទៀតចាំមើលណាហើយអានេះនេះយើងបូកវាទាំងដុំយ៉ាងម៉ងបាទហើយដល់អានេះស្មើអីជាចំនួនមួយមួយមកអញ្ចឹងវាមិន r លើ x ណាបាទនេះ r ក្រេលើ x ក្រេ r ក្រេលើ x ក្រេអញ្ចឹងអានេះវាចេញមកវាបាន x ណាព្រោះកាលណាតើយើងតម្រូវវាបែងទៅវាទៅជាចំណាក់ឲ្យមើល x ក្រេបូក r ក្រេលើ x ក្រេតែអានេះក្នុងរឹសវាចៃមកវាបានសល់ x ទៅទេអានេះណាបាទអញ្ចឹងបាន x ទៅទេអានេះយើងអានេះវា x ដែរយើងនឹងសរសេរបានថា r បូកជាមួយនឹងរឹស x ក្រេបូក r ក្រេលើ x នេះបាទអាចម្លើយចំក្រោយរបស់យើងណាតែអានេះ
យើងនឹងអាចស៊ីសងបានដែលថាអីដល់ពេលយើងតម្រូវឲ្យបាញ់2នេះណាហើយវាដូចគ្នាវាខ្វះតាមេគុណ2ទេខ្វះតម្រូវឲ្យបាញ់នោះចឹងដល់ពេលគុណខ្វងមកអានេះគឺសងដកដល់ថាអីគេស៊ីសងហ្នឹងទៅសងដកអានេះមេគុណ2ណាបាទបងគុណតម្រូវឲ្យបាញ់ទៅអានេះដដែលបាទបាទនេះចឹងអរគុណច្រើនសម្រាប់ការតាមដានមើលនេះហើយសូមអធិស្ឋានសម្រាប់បងឈ្មោះនៅកាលមានចេតនានៅក្នុងការបង្រៀនវីដេអូនេះឬក៏វីដេអូផ្សេងទៀតបាទព្រោះការជំនាញវាអាចផ្លិចផ្លាំងបាទសូមថាបងប្អូនទទួលបានចំណេះដឹងថ្មីពីវីដេអូនេះហើយបងប្អូនបងមើលហើយនៅតែមិនយល់សូមបងសិស្សជាខមមិនមកបាទប៉ុន្តែហាមអត់យល់សោះខមមិនមកថាយើងអត់ស្គាល់ថាស្អីជាអង្គក្រៅថាតែមកមើលខ្ញុំអត់យល់ទាំងអស់បាទហ្នឹងគឺមិនមែនមានន័យថាការបង្រៀនរបស់ខ្ញុំមិនល្អឬក៏មិនអាចជួយបងប្អូនយល់ទេអាហ្នឹងដោយសារតែបងប្អូនគ្មានគ្រឹះនៅលើអង្គក្រៅអញ្ចឹងតើតែបងប្អូនមានគ្រឹះដូចជាបងប្អូនកំពុងរៀនថ្នាក់ទី12ឬក៏រៀនចប់ហើយចង់រៀនត្រៀមអីគឺត្រូវណាបាទអញ្ចឹងខ្ញុំផលិតវីដេអូនេះគឺសម្រាប់កម្រិតពោះទេមែនតែទៅសម្រាប់អ្នកត្រៀមសម្រាប់សកលវិទ្យាល័យអីហ្នឹងគឺអាចមើលបានបាទអញ្ចឹងហើយបានជាការគ្រប់គ្រងការចូលមើលនៅក្នុងវីដេអូរបស់ខ្ញុំឡងមកគឺមានការតែកចុះដោយសារតែអាចជាវីដេអូនេះវាលំអិតនៅកម្រិតខ្ពស់ពេកបាទបាទអរគុណច្រើនហើយខ្ញុំនឹងផលិតវីដេអូផ្សេងផ្សេងទៀតដែលសំស្របទៅនឹងសមត្ថភាពរបស់បងប្អូនណាទី10 12បាទអរគុណច្រើនហើយជាចុងក្រោយអ្វីដែលខ្ញុំចង់បានពីបងប្អូនគឺខ្ញុំចង់ឲ្យបងប្អូនបាទប្រើប្រាស់កូន Gmail សូមចូលទៅក្នុង YouTube Channel ហើយវាពាក្យថា email slide ដូចនេះហើយជួយ subscribe ណាជួយចែករំលែកវាតតគ្នាឲ្យបងប្អូនមិត្តភក្តិគេចូលមកមើលហើយនឹងជួយជាវ Channel ខ្ញុំផងបាទសម្រាប់បងប្អូនដែលមិនប្រើកូន Gmail អាចចូលទៅក្នុង Facebook page គឺ email slide បងប្អូនអាចចែករំលែកវីដេអូបងប្អូនបានដូចគ្នាបាទអរគុណច្រើនយើងជួបគ្នានៅវីដេអូក្រោយទៀតបាទ